គ្រប់ច្រកចូលទាំងអស់ក្នុងក្រុងលង្កាត្រូវបានចាក់សោនិងយាមកាមយ៉ាងតឹងតែងបំផុតប៉ុន្តែព្រះរាមៈលក្ស្មណៈនិងទ័ពស្វាអាចទម្លុះចូលទៅបានយ៉ាងងាយចំបាំងដ៏ធំរវាងសត្រូវទាំងពីរនេះបានប្រព្រឹត្តទៅជាច្រើនថ្ងៃរាវណៈបានយកដំណឹងនេះទៅប្រាប់កុម្ពការណៈទោះជាគេខ្លាំងអាចបង្ក្រាបហនុមានឲ្យរៀបដោះដីរួមទាំងសុគ្រីវៈបានក៏ដោយក៏ទីបំផុតនៅតែចាញ់ក្រោមអនុភាពនៃផ្លែព្រួញរបស់ព្រះរាមៈដែររាវណៈបានបញ្ជូនឥន្ទ្រជិតដោយមានទាំងអាវុធរបស់ព្រះព្រហ្មអាវុធនេះមិនត្រឹមតែសម្លាប់សត្រូវនិងបញ្ឈប់អ្វីៗបាននោះទេថែមទាំងអាចបំបាំងកាយពីសត្រូវទាំងអស់បានទៀតផងដោយហោះហើរពុំមាននរណាឃើញឡើយឥន្ទ្រជិតបានរារាំងលក្ស្មណៈដោយប្រើអាវុធរបស់ព្រះព្រហ្មលក្ស្មណៈមើលមិនឃើញអ្នកដែលរារាំងគេឡើយហើយមិនអាចប្រយុទ្ធតបតវិញបាននោះទេរួចក៏បានដួលសន្លប់ដល់ដីតែម្ដងឥន្ទ្រជិតបានវិលត្រឡប់ទៅជួបបិតាខ្លួនវិញរួចបាននិយាយថាជ័យជំនះបានឆ្លាយជារបស់យើងហើយលក្ស្មណៈស្លាប់ហើយរាវណៈរីករាយណាស់ពួករាក្សសាទរជ័យជំនះបានមកយើងហើយព្រះរាមៈសោយសោកយ៉ាងខ្លាំងពេលឃើញព្រះអនុជរងរបួសបែបនេះតបស្វាទាំងមូលនៅស្រឡាំងកាំងនិងភន់ភាំងសុសេនៈជាអ្នកដែលដឹងឋានៈទឹកបាននិយាយទៅហនុមានថាចូលទៅភ្នំកន្ធមរតុនទៅរកឋានៈទឹកដែលដោះនៅទីនោះហើយយកវាមកត្រដោះលើមុខរបួសរបស់លក្ស្មណៈមុនថ្ងៃរះនោះគេនឹងអាចរស់បាននៅពេលហនុមានហោះរំលងនឹងដល់ភ្នំគេក៏ច្រឡំព្រោះរុក្ខជាតិជាច្រើនមុខដោះពេញភ្នំដែលពិបាកចំណាំថាមួយណាជាឋានៈទឹកគេក៏នឹកឃើញរឿងមួយគឺប្រមោធម្មពលទាំងអស់គោះភ្នំហោះនាំយកទៅដោយត្រតែបាតដៃម្ខាងនៅតាមផ្លូវគេឃើញព្រះអាទិត្យចិត្តរះហនុមានក៏យកដៃម្ខាងទៀតទៅចាប់ព្រះអាទិត្យមកដាក់នៅក្នុងដៃទៀតនៅពេលដែលទ័ពស្វាឃើញគេត្រឡប់មកវិញពួកគេក៏នាំគ្នាជៀសចេញដើម្បីទុកកន្លែងសម្រាប់ដាក់ភ្នំសុសេនៈក៏ប្រញាប់បោចផ្កានិងស្លឹកនៃថ្នាំទឹកនឹងត្រដោះលើមុខរបួសរបស់លក្ស្មណៈបន្តិចក្រោយមកលក្ស្មណៈក៏ក្រោកឈរឡើងព្រះរាមៈរីករាយដែលបានឃើញព្រះអនុជប្រសើរឡើងវិញទ្រង់អោបលក្ស្មណៈយ៉ាងជាប់ព្រះរាមៈក៏សួរហនុមានថាតើអ្វីកំពុងបញ្ចេញពន្លឺក្នុងបាតដៃរបស់ឯងព្រះអង្គនោះគឺជាព្រះអាទិត្យខ្ញុំចាប់វាមកជាមួយដែរព្រោះខ្លាចវារះឡាក់ព្រះរាមៈមានបន្ទូលទាំងញញឹមថាបានហើយឆាប់លែងវិញទៅគ្រានោះហនុមានក៏ឆ្លើយតបថាមិនអីទេបន្ទាប់មកគេក៏បានដោះលែងព្រះអាទិត្យវិញសម្រេចថាជ័យជំនះបានលើរាមៈត្រូវបានលន់ឮខ្ទរកងរំពងពីពេញផែនដីរាវណៈក៏បានឮផងដែរតើមានន័យដូចម្តេចរាវណៈបានដឹងថាឥន្ទ្រជិតបានសម្លាប់លក្ស្មណៈហើយគ្មាននរណាអាចរស់បានវិញឡើយពេលដែលត្រូវអាវុធរបស់ព្រះព្រហ្មដំណឹងនេះបានធ្វើឲ្យរាវណៈបញ្ជូនអ្នកស៊ើបការទៅជំរុំរបស់ព្រះរាមៈពួកគេបានកលាខ្លួនទៅជាទ័ពស្វាហើយរត់យ៉ាងលឿនចូលក្នុងជំរំពេលដែលពួកគេចូលដល់ជំរំរបស់ព្រះរាមៈវិភិសនៈក៏ស្គាល់ពួកគេជន់បង្កប់ទាំងនោះក៏ភ័យពេលពួកគេត្រឡប់ទៅជួបរាវណៈវិញពួកគេបានរាយរាប់ថាលក្ស្មណៈនៅរស់ទេហើយនៅមានសុខភាពល្អទៀតផងចំណែកឯកងទ័ពរបស់រាមៈត្រៀមប្រយុទ្ធរួចហើយរាវណៈបានសម្រេចចិត្តដឹកនាំទ័ពដោយផ្ទាល់ដោយមានឥន្ទ្រជិតទៅជាមួយផងសង្គ្រាមដ៏សាហាវមួយនេះបានផ្ទុះឡើងអស់រយៈពេលយ៉ាងយូរ
ធូលីហុយទ្រលូមពីសមរភូមិក្រេតដែលរទេះចម្បាំងនិងតបសេះប្រយុទ្ធគ្នាក្រោយពីមានជីវិតឡើងវិញប្រឡាស្មណៈសច្ចាថានឹងសម្លាប់ឥន្ទ្រជិតឲ្យបានដោយគេបានធ្វើដំណើរទៅកាន់ដំណាក់តែឥន្ទ្រជិតកំពុងតែអធិដ្ឋានបួងសួងសុំជីវិតអមតៈប៉ុន្តែលក្ស្មណៈបានបំផ្លាញនៅមហិទ្ធិឫទ្ធិអាថ៌កំបាំងរបស់ឥន្ទ្រជិតនិងសម្លាប់គេមុននឹងបញ្ចប់ការអធិដ្ឋាននិងទទួលពរពេលរាវណៈឃើញបុត្ររបស់ខ្លួនស្លាប់គេក៏បែរទៅមើលព្រះរាមៈកែវភ្នែករបស់គេក៏ប្រែជាក្រហមពោពេញដោយកំហឹងសង្គ្រាមដ៏សាហាវក៏បានផ្ទុះឡើងរវាងក្រុមទាំងពីរព្រះរាមអាចរារាំងរាល់អាវុធដ៏មានអានុភាពរបស់រាវណៈបានសង្គ្រាមនៅតែបន្តជាច្រើនថ្ងៃទៀតសំបីតែអាទិទេពនៅឋានសួគ៌ក៏ទន្ទឹងរង់ចាំមើលទាំងរសាប់រសល់ដែរឫទ្ធានុភាពរបស់រាវណៈក៏ចុះថយបន្តិចម្ដងបន្តិចម្ដងព្រះរាមបានប្រើធ្នូបង្ក្រាបរាវណៈបានដោយជោគជ័យក្រោយពីបានបញ្ចប់រឿងរាមាយណៈភាគទី14រួចមកខ្ញុំមានសំណួរចំនួន7ដើម្បីចោះសួរក៏ដូចជារំលឹកដំណើររឿងផងដែរ1តើគំបការណៈជានរណាតើគេស្លាប់ដោយរបៀបណា2តើឥន្ទ្រជិតជានរណាតើគេមានអាវុធអ្វីអានុភាពនៃអាវុធនោះបានមកពីណា3តើហនុមានទៅរកថ្នាំទិព្វនៅឯណាតើសុសេនៈបានប្រាប់គេយ៉ាងដូចម្ដេច4តើមានបញ្ហាអ្វីកើតឡើងនៅពេលហនុមានព្យាយាមរកថ្នាំទិព្វតើគេធ្វើដូចម្ដេច5រាវណៈបានបញ្ជូននរណាទៅជំរំរបស់ព្រះរាមៈតើនរណាស្គាល់ពួកគេ6តើព្រះលក្ស្មណៈបង្ក្រាបឥន្ទ្រជិតដោយវិធីណា7តើរាវណៈស្លាប់ដោយរបៀបណា